យើងត្រូវតែរួមចំណែកគ្នាហើយមិនមែនជាថតតែមួយផ្លែតអីចឹងទេគឺពេលខ្លះថតដល់មួយថ្ងៃពេញជួនខ្លះដល់យប់ជ្រៅក៏មានដែរបាទអរគុណច្រើនបាទអូបែកជើងទី1គឺជាអ្នកដឹកនាំសម្ដែងកុំខាតពេលវេលាយូរសូមសម្ដែងស្វាគមន៍ជួបបែកជើងទី1អាយ៉ាអូសួស្តីបងសួស្តីចោលបាក់អីបងអើយមកផ្ទះអូននេះចោលបាក់ដីហើយចាបាទអឺអ្នកកោសសមាពេកបានមកហ្នឹងហ្នឹងហ្នឹងហើយចាហុយអឺហៅឡើងផ្ទះអត់មកខ្ញុំថាមកនិយាយចឹងថ្ងៃហ្នឹងរវល់បងអើយចាអរមែនរវល់ហើយប្រាប់ខ្ញុំផ្សេងអរប្រាប់ផ្សេងមែនតានិយាយថាម៉េចប្រាប់ថាមើលទៅអត់សូវស្និទ្ធខ្ជិលមកហ្មងទៅអូយត្រឹមត្រូវមានន័យល្អណាស់អរគុណច្រើនបងអូខេបាទលោកប៉ោបាទមានពីពេលអ្វីទៅកែតារាងយុផាជាស្គាល់គ្នាច្រើនហើយព្រោះអាចជួយធ្វើការជាមួយគ្នាណាបាទបានមានសួរដូចអ្នកខ្លះស្គាល់អ្នកខ្លះអត់ស្គាល់បាទអឺធ្លាប់មើលតាមទូរទស្សន៍ហ៎អឺហ៎អ្នកខ្លះគឺហុកសមោះស្អាតហ៎បាទហើយស្គាល់ច្បាស់ជាងគេណាគេក្នុងក្រុមកញ្ញានិមលស្គាល់ហ៎ស្គាល់កញ្ញានិមលហ៎ចាដូចមិនសូវទេខ្ញុំឃើញពួកគាត់តាមទូរទស្សន៍ឃើញស្អាតចាស់ស្គាល់ម្នាក់មួយឈ្មោះច័ន្ទក្រោយហ៎ប៉កាយច័ន្ទចាស្គាល់ហ៎ប៉កាយច័ន្ទនឹងស្គាល់ហ្មងអូស្គាល់ច្បាស់ស្គាល់ច្បាស់ហ្មងអូដោយសារលេងតុងទីតមួយគ្នាអត់ទេអត់ចេះលេងទេអត់ចេះលេងតុងទីតនេះចាចេះលេងឡូតូអូចាលេបៃដែរលេបៃផ្កាយសោតឡូតូនេះមកបាញ់តារាគេយូរយ៉ាងគេអត់ចុចឈ្មោះឲ្យអត់ចុចទេចាបាទលើគេអាយ៉ាអត់ចុចក្រហមបាទអរិយជីកអឡៃសុំសួរបងឯងវិញតារាគេយូរទាំងអស់មួយណាដែលបងឯងធ្លាប់ហៅសម្ដែងក្នុងការដឹករបស់បងឯងបាទតារារូបណាច្រើនជាងគេឬក៏តិចជាងគេសុំមាននៅក្នុងអឡៃរាប់ឯណាគេខ្លាចធ្លាប់ណាគេមានតែធ្លាប់ធ្វើការមួយធ្លាប់ធ្វើការមួយអូចាបាទអឺឈុំវតីវតីមិនដែរមនុស្សវតីនឹងម៉ោងពេលម៉ោងពេលអត់អីល្អតែឲ្យគាត់ខឹងណាអូខឹងឆ្នាស់ខ្លាចូលហ្មងអត់ខ្លាចូលហក់ម៉ាត់ហ្មងហក់ម៉ាត់ហ្មងហក់វាយគាត់លេងតាគៀកញ៉ាហ្នឹងហើយគាត់កាមេរ៉ាម៉ាន់ក៏គាត់វាយដែរអូយហៅប៉ុណ្ណឹងផងចាំប្លង់អត់ទៅផ្ទៃថតកូនត្រូវនៅមុខប៉ែលគាត់មួយកាមេរ៉ាគាត់ដៃធ្ងន់នេះដៃធំដូចនេះដែរអានេះអាចវាយគាត់ចាអូយមិនកាន់ដៃខ្ញុំរហូតចឹងលោកដេកទៅបងប៉ោមិនក៏មូសសាខ្ញុំអញ្ចឹងខ្ញុំល្អណាស់ខ្ញុំជីបដៃខ្ញុំមិនចេះហក់វាយហក់ធាក់អីទេអត់ទេការនៅសៀមរាបឆ្នាំមុនហក់វាយខ្ញុំរស់ដងគេមកលេងគឺគេត្រូវខ្លាចតារាគេយំមិនបាញ់ឯនោះមកឆ្លើយដាក់មួយតារាគេយំទាំងអស់គ្នាចឹងនេះអូមែនតើសុំទោសសុំទោសតោះណាគេទៀតបងអស់សុំមួយទៀតតើណាគេអឹងនិមលអឹងនិមលអើយថាអត់ស្គាល់សោះមិញអឺឥឡូវអត់ស្គាល់ទេតែពីមុនស្គាល់ពីមុនស្គាល់ហ្នឹងហើយអត់ស្គាល់ចាថាតែបានឥឡូវលេងស្គាល់គាត់បោកលុយឯងបោកប្រាស់លុយឯងពួកឯងថ្ងៃហ្នឹងបឹងជូនទៅទៀតបឹងខ្ញុំជូនទៅទៀតអញ្ចឹងអឺតែអត់ចុចអស់ហើយបើទៅចង់បញ្ជាក់ប្រាប់ពួកថ្ងៃហ្នឹងអត់បានយល់ឡានមកអញ្ចឹងសូមពឹងពាក់ប៉ុន្តែសម្រាប់ការប្រឡងគឺនាងខ្ញុំសុក្រិតចង់បញ្ជាក់ត្រង់ប៉ុណ្្នឹងឯងមែនមើលចង់និយាយថា pass app ជួយបានណានាងខ្ញុំនិមលនាងខ្ញុំសុកចិត្តជិះកង់3មិនអោយតែស្ងាយណាស់តែស្ងាយណាស់ដើម្បីកុំអោយបងប្អូនគាត់ថាយើងខ្សែបាក់ពួកអញ្ចឹងយើងធ្វើអ្វីតាមតែអ្វីដែលយើងឃើញថាពាក្យរបស់គាត់សមត្ថភាពរបស់គាត់អាចស័ក្តិសមជាមួយចង់ដឹងថាថ្ងៃហ្នឹងអេកូវ៉ាសុងប៉ុនហ្នឹងអាចយកចិត្តខ្ញុំបានអត់ចាំមើលមើលនេះក៏អត់នេះក៏អត់ចាអត់បងមកឆ្លោះមួយតារាគេយូរអត់ទេមានណាអូខេអញ្ចឹងហើយយើងមកជួបបេក្ខជនទី1ហើយគឺជាអ្នកដឹកនាំសម្ដែងគឺលោកប៉ឥឡូវនេះយើងចង់ដឹងថាតើបេក្ខជនទី2ជាអ្នកណាជួបជាមួយនឹងគាត់ដូចតើបើសិនជួយជំរាបសួរខ្ញុំបាទឈ្មោះស្រីលុថាសពថ្ងៃខ្ញុំបាទរស់នៅគ្រួសាររបស់ខ្ញុំរស់នៅស្រុកលង្វែកខេត្តដំមានជ័យទីកន្លែងកំណើតរបស់ខ្ញុំគឺនៅស្រុកស្អាងខេត្តកណ្ដាលហើយខ្ញុំបាទមានអាយុ28ឆ្នាំសពថ្ងៃខ្ញុំបាទគឺជាកូនទី2នៅក្នុងគ្រួសារបើនិយាយពីជីវភាពគ្រួសារ
ីមុនមកគឺខ្ញុំគឺជាកូនកសិករម្នាក់ដែលធ្លាប់តស៊ូទៅស្ទូងស្រូវទៅដាំត្រាវធ្វើបន្លែស្រោចទឹកបន្លែស្រោចទឹកអីច្រើនណាស់និយាយទៅវាជួបការលំបាកច្រើនអូខេបាទបើជើងទី2គឺតារាសម្ដែងវិញម្ដងអាយ៉ាថ្ងៃនេះអ្នកដឹកប៉ះជាមួយនឹងតារាសម្ដែងប្រកួតគ្នាមិនដឹងថាល្អមើលយ៉ាងណាទេអញ្ចឹងសូមសម្លេងស្វាគមន៍ជូនដល់បែកជើងទី2បាទលោកវុថាឡើយយកមួយណាទៅកាលហ្នឹងក៏បានឈរស្រាប់អូខេអូខេតើវុថាមានពីពេលមិនបីនិយាយទៅកាន់ពួកគាត់ស្គាល់គ្នាទេធ្លាប់សំដែងជាមួយតារារូបណាជាដៃគូមួយគ្នាទេបាទបាទជម្រាបសួរសុភានារីទាំងអស់អួយសាសស្អាតបាទនិយាយទៅសតតែ idol ខ្ញុំទាំងអស់អូបាទមានតារារូបណាដែលធ្លាប់ប៉ះការសំដែងជាមួយគាត់ទេពីមុនមកបាទធ្លាប់អឺមានខ្លះបងអ្នកណាគេមើលចោលចាំមកចោលចាំចេះហ្មងមកដកអង្គដកទៅដកតាមមុខគេបាយបាយមួយណាបាទអឺបងខ្ញុំធ្លាប់ថតបានច្រើនជាងគេមួយកញ្ញាវលិកវលិកអូវលិកបាទវលិកឯហ្នឹងគេថាចុចពណ៌ក្រហមរហូតឬមិនក៏មិនដែរនិយាយទៅបងអាស្រ័យលើសមត្ថភាពគាត់ទាំងពីរបើថាយកចិត្តខ្ញុំបានខ្ញុំចុចឲ្យអាយ៉ាតែបើអត់ចុចឈប់យោអាយ៉ាចុចឈប់យោអត់ចង់តែធ្វើថតជាមួយខលហូតញ៉ែយើងគិតមើលកងក្រុងខ្លួនយើងខនវឹបភ្លាមខ្សែភ្លាមសិនឲ្យគេធ្វើពាក្យសម្ដីចឹងអីគាត់គេអត់ចង់ឲ្យឈប់យកគេគេខលច្រឡតាយើងមើលថែកងក្រុងយើងស្រួលបួយើងក៏មើលថែកងក្រុងបងមិនញ៉ត់កំរាមណាបងគាត់តែខែណាគាត់តែខែណាចាស់វិញយើងឈ្នះវិញចឹងស្រួលណាប្រយ័ត្នលែងមានការថតការដឹកអីចឹងចាញ៉ែយើងគាត់ប្រហើចាឥឡូវជិះទៅប្រទេសគេហៅថាកុំបោះឆ្នាំងបាយខ្លួនឯងចោលឥឡូវចេះទៅឥឡូវចេះទៅឥឡូវ14នាក់ឯងមែនទេគាត់សំដែងជួបគាត់លោកប៉ោអត់ពីមុនមកធ្លាប់អត់ពីមុនមកធ្លាប់ម្ដងមួយគាត់អឺចឹងធ្វើចាញ់ទៅការងារធ្វើទៀតជឿខ្ញុំយ៉ាងនេះការងារចាញ់អូនចាំបងហៅជើងក្រោយទៀតនិយាយទៅឥឡូវចេះទៅជាប់តែមកតែមិនប្រគួតទេសម្ដាប់ជាប់មកមករឿងរ៉ាវកាត់យូរតែមកទៅថាម៉េចទៅរ៉ាវគេយូរបើដូចមកដូចខ្លាំងដៃហ្មងចាអូខេចាអូខេលេសើចច្រើនណាស់បាទអញ្ចឹងយើងបានឃើញសមត្ថភាពតារាក្រយូរក្នុងសប្ដាហ៍នេះបាទបេក្ខជន២រូបម្នាក់គឺជាបាទអ្នកដឹកនាំសម្ដែងម្នាក់ទៀតគឺជាតារាសម្ដែងគាត់នឹងធ្វើការប្រកួតនៅក្នុងវគ្គក្រោយបាទពេលនេះកម្មវិធីរបស់យើងអនុញ្ញាតស្រាប់បន្តិចសិនចាគាត់ជាជំរើសថ្មីសម្រាប់ស្ត្រីមួយផ្ទះគ្រប់រូបចាសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Friend បាទលោករស្មីអ្នកនាងកញ្ញាជាទីគោរពសម្រាប់វគ្គទី1នេះគឺយើងនឹងធ្វើការបោះឆ្នោតទៅលើការបង្ហាញនៅវីដេអូដែលពាក់ព័ន្ធជាមួយនឹងជីវប្រវត្តិរបស់គាត់ផ្ទាល់ចា៎បាទអញ្ចឹងសូមតារាក្រយុបដោតសំខាន់ទៅលើជីវប្រវត្តិឧបនិស្ស័យអញ្ចឹងមុននេះយើងលេងសើចច្រើនហើយបាទអ្នកដឹកនាំក៏ដោយជាតារាសម្ដែងក៏ដោយប៉ុន្តែសង្ឃឹមថានឹងបោះឆ្នោតយ៉ាងសក្ដិធិធសម្រាប់ពួកគាត់ណាអូខេអញ្ចឹងសូមទស្សនាជាមួយនឹងវីដេអូរបស់បេក្ខជនទី1ដូចតទៅបាទសូមជ័យសូមជ័យចំពោះការនៅក្មេងវិញខ្ញុំចូលចិត្តចិញ្ចឹមសត្វខ្ញុំចូលចិញ្ចឹមសត្វផ្សេងផ្សេងដូចសត្វស្លាបសត្វកដលសត្វសេកសត្វអីសត្វពស់ក៏ខ្ញុំចិញ្ចឹមដែរចិញ្ចឹមរបៀបលក្ខណៈអបសុកហើយបានពួកគាត់ទាំងអស់ហ្នឹងគឺដូចយើងឲ្យបាត់អារម្មណ៍អបសុកហើយយើងក្រងពីព្រលឹមទៀតដើម្បីដាក់ចំណីឲ្យពួកគាត់ស៊ីអាចំណីអស់ហ្នឹងណាពួកសត្វអស់ទាំងហ្នឹងហ្នឹងហើយហើយពេលទំនេរខ្ញុំចូលចិត្តគេងព្រោះអីឥឡូវនេះ
អត់ស្គមានពេលគេអញ្ចឹងឥឡូវចូលចិត្តគេងច្រើនបើអត់មានការងារធ្វើអីទេថ្ងៃសៅឬក៏ថ្ងៃអាទិត្យអីខ្ញុំគេងមួយថ្ងៃពេញហ្មងដល់តែល្ងាចបើខ្ញុំងើបទៅអាចខលមាត់ភ័ក្រអញ៉ាំអីអញ្ចឹងជុំគ្នាអីអញ្ចឹងទៅស្ដាប់ភ្លេងស្ដាប់អីដើម្បីឲ្យអារម្មណ៍ធូរស្បើយក្នុងការងារអញ្ចឹងចំពោះអាជីពរាល់ថ្ងៃជាអ្នកដឹកនាំសម្ដែងខ្ញុំពីមុនដូចអត់ដែរមានបំណងប្រាថ្នាគិតថាខ្ញុំនឹងអាចធ្វើអាជីពនេះបានទេការសម័យរបស់ខ្ញុំពីមុនដូចជាចង់ធ្វើជាធ្វើការនៅការងារខាងអាកាសចរខាងនាំភ្ញៀវដើរតាមរមណីយដ្ឋានផ្សេងផ្សេងនិងប្រទេសផ្សេងផ្សេងអញ្ចឹងហើយតែជាភាពចៃដន្យមួយខ្ញុំបានស្គាល់អ្នកធ្វើការដល់អញ្ចឹងទៅខ្ញុំមើលការងារនឹងខ្ញុំមើលទៅឃើញថាអូការងារនឹងមើលទៅមានអារម្មណ៍ថាសុបាយមួយយ៉ាងហើយសុបាយមួយយ៉ាងហត់មួយយ៉ាងហើយវាមានភាពគ្រប់រសជាតិនៅក្នុងអាវិស័យខាងនឹងតែខ្ញុំមុននឹងបានចូលក៏គឺខ្ញុំជួបបញ្ហាជាច្រើនតាមពិតគឺប្រទេសកម្ពុជាយើងអត់ទាន់មានសាលាបណ្ដុះបណ្ដាលខាងហ្វឹកហាត់បង្រៀនខាងផ្នែកដឹកនាំសម្ដែងតែយើងដោយសារចិត្តស្រឡាញ់និងធ្វើការដោយបេះដូងយើងព្យាយាមដាក់ចិត្តរៀនសូត្រជាមួយរៀនច្បងផ្សេងផ្សេងដែលមានគាត់បទពិសោធន៍មុនអញ្ចឹងយើងលួចមើលគាត់លួចចំណេះឲ្យសួរគាត់ថាអាហ្នឹងគួរធ្វើយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងដើម្បីឲ្យយើងបកានចំណេះដឹងឲ្យយើងអាចមើលប្រទេសជិតខាងធ្វើឲ្យយើងចំណេះយើងវារៀងកើនឡើងជាមុនទៅតទៅទៀតហើយចំពោះមុននឹងបានឈានចូលដល់នេះគឺខ្ញុំត្រូវឈរមើលគេទៅហាត់ពេលខ្លះក៏អត់ហ៊ានសួរគេខ្ញុំសុកចិត្តឈរពីក្រោយកាមេរ៉ាមើលគេថាអូគេត្រូវធ្វើម៉េចអីម៉េចដើម្បីឲ្យថាអូយើងថ្ងៃក្រោយយើងអាចនឹងធ្វើអាការងារនឹងបានហើយទម្រាំតែបានធ្វើគេវឹកហាត់ចឹងគឺយើងត្រូវតែចោះផ្ទាល់ជាមួយសកម្មភាពថតផ្សេងផ្សេងហ្នឹងជួនកាលគេថតដល់យប់ជួនកាលគេថតដល់ទល់ភ្លឺក៏យើងនៅតែឈរមើលគេឈរអីដើម្បីថាអារម្មណ៍យើងចង់ចេះហើយតម្រាំតែគេផ្ដល់ឱកាសយើងថាយើងអាចធ្វើការងារនេះបានមិនមែនជាការស្រួលទេយើងត្រូវតែធ្វើចង់និយាយថាយើងមិនអាចធ្វើម្ដងល្អ perfect ម្ដងបានទេយើងមកដំណាក់ការមកដំណាក់ការរហូតដល់ខាងក្រុមហ៊ុនគាត់ទុកចិត្តថាអូយើងអាចធ្វើការងារនេះបានច្រើនរលូនហើយគាត់នឹងផ្ដល់ការងារឲ្យបន្តពេលខ្លះយើងចូលមកថ្មីដំបូងគេថាយើងអត់ចេះអីសោះហើយយើងចង់និយាយទៅកាន់គេចង់បញ្ជាគេចង់ធ្វើការងារហ្នឹងយើងវារៀងយ៉ាប់ពួកអីចង់និយាយថាពេលខ្លះគេថាអូអាក្មេងនេះមកពីណាអត់ចេះអីសោះមកបញ្ជាមកធ្វើអីចឹងក៏យើងអត់មានអ្វីជាសំអាងអីហ្នឹងដែរតែដោយសារថាអត់ទ្រាំទោះគាត់ស្ដីឲ្យឬក៏ថាឲ្យយើងមិនក្រោយក៏យើងមានអំណត់គិតថាអូគាត់និយាយល្អបដៅយើងធ្វើឲ្យយើងអាចយើងបង្កើនបទពិសោធន៍ថ្មីថ្មីសម្រាប់យើងឲ្យចំពោះទៅភាពជោគជ័យនឹងបានពេលខ្លះមានអារម្មណ៍ថាបាក់ទឹកចិត្តនៅពេលអ្វីដែលយើងទទួលមកអត់បានផ្លែផ្កាអ្វីដែលល្អតែមានអ្នកលើកទឹកចិត្តដូចតារាចម្រៀងផ្សេងផ្សេងគាត់លើកទឹកចិត្តថាអូនឬក៏បងយើងអត់ទាន់ចេះអីយើងអត់មាននៅកម្ពុជាយើងអត់ទាន់មានសាលាបណ្ដុះបណ្ដាលផ្នែកដឹកនាំសម្ដែងនេះទេតែប្អូនឬក៏អូនឯងធ្វើប៉ុណ្ណេះបានបងសរសើរបងគ្រប់ត្រូលអូនឯងប្រឹងព្យាយាមធ្វើបន្ថែមទៀតឲ្យស្នាដៃយើងឲ្យកាន់តែល្អព្រោះអីពេលខ្លះយើងធ្វើ
យើងចង់ឲ្យល្អពេលខ្លះអ្នកផ្សេងគិតមកថាអូយើង MV យើង copy ឬក៏យកពីរបស់ពីប្រទេសផ្សេងតែចង់និយាយថាដើម្បីដោះស្រាយការស្រឡាញ់និងរូបភាពបែបហ្នឹងអារម្មណ៍បែបហ្នឹងយើងឃើញថាអូគេធ្វើប៉ុណ្ណឹងឃើញស្អាតល្អចុះបើយើងយកមកធ្វើយើងវិញអញ្ចឹងយើងសាករៀនធ្វើអញ្ចឹងដែរតើល្អដូចប្រទេសជិតខាងយើងអត់ដើម្បីឲ្យចង់និយាយថានេះគឺយើងរបៀបរៀនដូចអត់គ្រូអញ្ចឹងណាតែក៏អរគុណបងបងដែលផ្សេងផ្សេងដែលកាមេរ៉ាម៉ាននិងបងអ្នកដឹកនាំសម្ដែងផ្សេងផ្សេងដែលគាត់មានបទពិសោធន៍យូរឆ្នាំណាគាត់តែបង្ហាត់បង្ហាញនៅការចំណេះដឹងយើងផ្សេងផ្សេងឯអ្វីដែលយើងមិនអាចដឹងការពីគ្រឹះនៃការដឹកនាំសម្ដែងនេះចំពោះអ្នកមិត្តភ័ក្តិដែលខ្ញុំរាប់អានខ្ញុំចូលចិត្តរបៀបនិយាយលេងសើចច្រើនជាធីមដើរទៅណាទៅវាចុះសម្រងគ្នាសំបីថាការញ៉ាំការគេងការទៅណាទៅណាអីយើងចុះសម្រងគ្នាសបាយជុំគ្នាហើយយើងស្ជាគ្នាគ្រប់សកម្មភាពអ្វីចឹងហើយខ្ញុំចូលចិត្តរបៀបលេងសើចច្រើនសំបីខ្ញុំក៏ចូលចិត្តលេងសើចច្រើនដែរតែខ្ញុំអត់ចូលចិត្តណាគេដែលថាអត់ចូលចិត្តខ្ញុំហើយធ្វើមកល្អមួយខ្ញុំអីហ្នឹងគឺខ្ញុំអត់សូវចូលចិត្តទេបើខ្ញុំអត់ចូលចិត្តអ្នកណាខ្ញុំនឹងបង្ហាញថាអូខ្ញុំអត់ចូលចិត្តគាត់ព្រោះអីខ្ញុំអត់សូវចូលចិត្តការអូខ្ញុំអត់ល្អគាត់អត់ខ្ញុំអត់ចូលចិត្តគាត់តែខ្ញុំពេលមកគាត់ខ្ញុំធ្វើអត់ចូលចិត្តហ្នឹងមិនជាចរិតខ្ញុំដល់អញ្ចឹងហើយតែខ្ញុំអត់សូវចូលចិត្តណាគេខ្ញុំភាគច្រើនបរិຫານអារម្មណ៍ខ្ញុំថាខ្ញុំអត់សូវចូលចិត្តគាត់តែបើអ្នកណាដែលធ្វើការមួយខ្ញុំឬក៏អីចោះសម្រងគ្នាចង់និយាយថាឲ្យតានិយាយលេងសើចមួយគ្នាត្រូវហើយយល់គ្នាទៅវិញទៅមកអត់សូវប្រកាន់ច្រើនអាហ្នឹងគឺអាចទៅជាមួយគ្នាបានបាទចំពោះរូបសម្បត្តិខ្ញុំមិនសង្ហាពេកក៏មិនអកពេកតែសុភមនារីទាំង14រូបសង្ឃឹមថាចុចប៊ូតុងយកខ្ញុំនឹងធ្វើឲ្យកម្មវិធី trip ជាមួយគាត់នឹងគឺមានភាពសប្បាយរីករាយហើយនឹងអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបានតែម្ដងព្រោះអីយើងនឹងសប្បាយទាំងអស់គ្នាហើយនឹងសំខាន់មួយទៀតបើកប្រាក់លៀនជាមួយគ្នាអរគុណសង្ឃឹមថានឹងចុចប៊ូតុងយកខ្ញុំបាទអរគុណអូបាទវីដេអូដែលគួរឲ្យចាប់អារម្មណ៍របស់បេក្ខជនទី1បាទបង្ហាញរីករាល់ហើយបាទកូនក្រុមខ្ញុំវិញម្ដងនេះមិនមែនគេហៅថាបង្ហាញហ្នឹងគឺដូចជីវិតរូបសង្ខេបដែលយើងអានមកជីវិតហ្មងអត់ទេទៅសារគាត់អ្នកដឹកនាំប៉ុន្តែគូពេលគាត់និយាយគឺគាត់និយាយបានរੂដល់ឲ្យមាន script ទេគឺគាត់ភ័យដែរតាភ័យពេលហ្នឹងភ័យភ័យធ្លាប់តាសម្ភារគេដល់គេសម្ភារយើងភ័យដែរហ្នឹងហើយពួកអីគេខ្ជុំធ្លាប់តាថាអីអីគុំធ្វើអញ្ចឹងគួរតែខ្ញុំនិយាយថាភ័យបានប្រវែងហ្នឹងហើយតែបើអត់ភ័យអាចបានវែងជាងហ្នឹងទៀតបើភ័យអាច3ម៉ោងហ្នឹងហើយហ្នឹងភ័យហងតែបើភ័យនេះតែមិនមានថាបើយំបានអាចយំដែរព្រោះដើម្បីតែចិត្តមិញប៊ីកដេកលក់តែពួកគាត់បើឃើញខ្ញុំតែជាអត់អណិតទេមើលទៅសើចច្រើនជាងមើលទៅព្រោះខ្ញុំមុខខ្ញុំយំឲ្យសើចវាច្រលះគ្នាអូចាអូខេឥឡូវមកជួបជាមួយនឹងបេក្ខជនទី2ជាបន្តសុំជួយបាទការនៅពីក្មេងខ្ញុំបាទគ្រូសាស្ត្រខ្ញុំមិនមានថវិកាគ្រប់គ្រាន់សម្រាប់ឲ្យខ្ញុំទៅរៀនសូត្រដូចគេដូចឯងនោះទេគឺបើយើងចង់បានលុយទៅរៀនគឺយើងខំខ្លួនឯងដូចជាដើរទៅបេះតគួនបបោបៃជ្រូកឬក៏ទៅធីវបលែកូនបលែកូនខណ្ណាកូនស្បៃកូនអីចឹងណាដើម្បីពេលព្រឹកឡើងយើងយករលក់ហើយថ្ងៃឡើងយើងបានលុយទាំងអស់ហ្នឹងគឺយកទៅសម្រាប់ទៅសាលាហើយលុយទាំងអស់ហ្នឹងគឺវាអត់ច្រើនសម្រាប់ខ្ញុំទេគឺថា200លុយខ្មែរយើងទេតែការពីខ្ញុំនៅក្មេងសម្រាប់លុយ200លុយខ្មែរនេះគឺវាមានន័យសម្រាប់ខ្ញុំខ្លាំងមែនទែនព្រោះថានៅការខ្ញុំនៅពីក្មេងគឺ
នំកងឬក៏នំខូចនំអីគឺវាមានតម្លៃថោកចឹងហើយមានត្រឹម200ក៏យើងអាចញ៉ាំមួយឆ្អែតបានដែរហើយបន្ទាប់មកឆ្នាំ2005គ្រួសារខ្ញុំបានផ្លាស់ទៅរស់នៅឯស្រុកលោកវែងខេត្តដំជ័យដែលមានជីវភាពគាត់បើដែលធ្វើឲ្យខ្ញុំបាក់នេះមានការតស៊ូបានគាត់បានបញ្ជូនខ្ញុំមករៀននៅឯភ្នំពេញហើយពេលដែលខ្ញុំមករៀននៅភ្នំពេញដំបូងនេះគឺខ្ញុំបានស្នាក់នៅក្នុងទីវត្តអារាមគឺវត្តនៅឯក្រុងភ្នំពេញនេះឯងរយៈពេលដែលខ្ញុំរស់នៅវត្តគឺ7ឆ្នាំដែលខ្ញុំតស៊ូពីដើរទៅសាលារហូតដែលខ្ញុំមានកង់ជិះទៅសាលានឹងគេនឹងឯងហើយរយៈពេលដែលខ្ញុំនៅវត្តនេះគឺខ្ញុំមានការតស៊ូជាច្រើនព្រោះថានៅវត្តពេលខ្លះទៅយើងអត់មានលុយគ្រប់គ្រាន់សម្រាប់ទិញម្ហូបហូបបាយឬក៏មានលទ្ធភាពដូចគេកូនគេអ្នកគ្រាន់បើមានលុយទៅញ៉ាំអីក្រៅទេគឺពេលដែលខ្ញុំនៅវត្តមកពីសាលាវិញគឺខ្ញុំបាទតែងតែអង្គុយពេលលោកឆាន់បើនិយាយទៅពេលលោកឆាន់យើងជាប្រសក់ឬក៏ជាកៃបើនិយាយចំក្មេងវត្តតែងតែអង្គុយចាំពេលដែលលោកឆាន់រួចយើងតែងតែយកម្ហូបដែរលោកឆាន់ហើយយកម្ហូបខ្លួនឯងពេលខ្លះវាមិនមានសាច់ឬក៏វាមិនមានអីដែលបីឲ្យយើងមើលទៅវាម្ហូបវាឆ្ងាញ់ទេគឺមានត្រឹមតែទឹកឬក៏បន្លែតិចតួចក៏ពេលនោះក៏ខ្ញុំអាចញ៉ាំបានដែរដែលខ្ញុំអាចតស៊ូរយៈពេលដល់7ឆ្នាំដែលខ្ញុំស្នាក់នៅវត្តនៅវត្តហើយពេលដែលខ្ញុំស្នាក់នៅវត្តរយៈពេល7ឆ្នាំនេះខ្ញុំបានរៀននៅសាកលវិទ្យាល័យផ្នែកពេទ្យសត្វដែលខ្ញុំអាចតស៊ូរៀនរហងាយដល់ចប់ហើយរយៈពេលដែលខ្ញុំរៀនចប់ឆ្នាំ2011ខ្ញុំបានក៏ដាក់ពាក្យប្រឡងនៅកម្មវិធីមួយហើយពេលដែលប្រឡងនោះគឺមានការលំបាកមែនទែនដែលយើងអាចប្រជែងជាមួយអ្នកដទៃរហូតបានរហូតដល់ជាប់លេខ3នៅកម្មវិធីនោះហើយចំណងចំណោចិត្តខ្ញុំក្រៅពីសិល្បៈក្រៅពីសិក្សាខ្ញុំតែងយកពេលវេលារបស់ខ្ញុំទៅលេងកីឡាដូចជាបាល់ទះបាល់ទាត់ហើយបើថាពេលខ្លះទៅខ្ញុំក៏អាចយកពេលវេលាដែលខ្ញុំមានតខ្លួនយកចែករំលែកដល់សង្គមជួយការងារសង្គមបានច្រើនដែរបើពីនិយាយភាពសុខស្អាតសង្ហាវិញគឺខ្ញុំមិនសង្ហាប្រមាណទេតែខ្ញុំគឺជាមនុស្សមួយដែលរស់រាយរាក់ទាក់ចូលចិត្តនិយាយកប្លែងច្រើនបើសុភមនារីទាំង14រូបគោះបេតុងយករូបខ្ញុំបាទនិងមានភាពសប្បាយជានិច្ចហើយតាំងពីខ្ញុំតាមដានកម្មវិធី The Friend រដូវកាលទី1មករហូតនេះគឺមិនមានបេក្ខជនឬបេក្ខនារីណាមួយអាចទទួលបានប្រាក់រៀនរហូតដល់6លាននោះទេអញ្ចឹងហើយបើសុភមនារីទាំង14រូបគោះយកបេតុងយកខ្ញុំបាទនឹងអាចមានសង្ឃឹមឈ្នះទឹកប្រាក់រហូតដល់6លានរៀលណោះអញ្ចឹងហើយសូមសុភមនារីទាំងអស់គោះបេតុងយកខ្ញុំបាទបាទសូមអរគុណអូបាទមានមីឈុតជីវិតតស៊ូក៏មានកំសត់នៅវត្តមានទាំងអស់ហើយសំខាន់បើយកគាត់សបាយទី3បើយកគាត់បាន6លានហ្នឹងហើយមិនសិនតែអត់ចុចចេះតែសបាយទៅជិះពាក់លុយគេសបាយដែរអាចុះពេលដើរលេងគេឲ្យយើងសុបាយតែការຕົកទៅហើយពេលចាប់ពាក់លុយគេយើងຕົកសិនហ្នឹងហើយសុបាយសិនបាទកូនក្រុមខ្ញុំក៏មិនអយចាត្រូវដឹកនាំប៉ាកែណែអត់ចេះហ្វេកទេស្អប់គឺស្អប់ស្រឡាញ់គឺស្រឡាញ់ត្រូវហ្នឹងចាអូខេអញ្ចឹងបញ្ជាក់ជូនតារាករយោវគ្គនេះសូមបោះឆ្នោតទៅលើជីវប្រវត្តិឧបនិស្ស័យអត្តចរិតរបស់អ្នកទាំងពីរដែលតារាករយោគាត់ថាចូលចិត្តប្រសិនបើពេញចិត្តលោកប៉សូមបោះឲ្យប៉ក្រហមមកក៏ហៅជំនួសខ្ញុំអញ្ចឹងគេអើយគេជួយអត់មានត្រូវការចង់ដូរហៅតែផងយើងទៅឥឡូវខ្ញុំដូរវិញអញ្ចឹងខ្ញុំដូរវិញអត់ទេខ្ញុំ
ញុំតែហៅខ្លួនឯងហើយប្រកាសឲ្យកូនក្រោយខ្ញុំម្ដងមកពេញចិត្តជាមួយនឹងលោកលីចាពណ៌ក្រហមលោកលីណាហ៎លោកលីនោះលុយឲ្យគេកាត់លុយឲ្យខៅឈ្មោះអូចាចាមកពេញចិត្តលោកប៉ចាសុំចិត្តពណ៌ក្រហមសោយហ្មងបាទប្រសិនបើពេញចិត្តលោកវថាសុំចិត្តពណ៌បៃតងខ្ពុយសិតពណ៌បៃតងឡើងសំឡេងផ្ទះដៃអូខេតាអូខេសុំទៀតធ្វើការបូត1 2 3ច្បាស់តែស្អីគាត់ធ្វើការនៅវត្តលោកហ្នឹងគាត់ធ្វើវត្តលោកហ្នឹងអីគេគេអីគេអីគេកញ្ញាអង្គនីការនេះបងដែរហៅថតម្ដងទៅហាហាបៃតោះអឺអឺឆៃបងឆៃឆៃឆៃបែបគាត់ឡើងខ្ញុំចាញ់ខ្ញុំឆ្លងកុលក្រុមខ្ញុំពណ៌ក្រហមវាអូនទៅវិញបាយយោពេលក៏សួរយកមិញខ្ញុំឡើងភាក់ហ្មងខំចេះឆ្ងល់ចេះឆ្ងល់អប៉ិនេះឈ្នះទៅដើរទៅលឿនមែនអត់ដឹងតែចាច់ដើរសោះខ្លោបរត់ទឹកកូនក្រុមក្រហមស័យយ៉ាការនេះអាពេកាមេរ៉ាចាប់មុខឡើងទុកនេះចុចពណ៌ក្រហមអូផងខ្ញុំដែរតាសុំតើចាំមិនថាមិនចុចពណ៌ក្រហមអូខាងកូនសមមែនណាកូនក្រុមកូនសមអូមែនថាស៊ីខ្សែអីទេណាប៉ុន្តែជីវប្រវត្តិខ្លួនគាត់ប្លែកណាទី1ខ្ញុំមិនដែរធ្វើការមួយគាត់អត់មានស៊ីខ្សែគ្នាណាចាគាត់ទៅថាពេលព្រឹកដែលគាត់ងើបពីព្រលឹមហ្នឹងឯងចិញ្ចឹមសត្វសត្វស្អីក៏គាត់ចិញ្ចឹមអប៉ិហ្នឹងចម្លៃចិញ្ចឹមពស់អញ្ចឹងមិនថាខ្ញុំទំឃើញគាត់មួយចាបាទអូចំណុចពេញចិត្តពេញចិត្តត្រង់គាត់ចិញ្ចឹមសត្វពេញចិត្តរឿងចិញ្ចឹមសត្វហើយងើបឡើងហ្នឹងគឺគាត់បែកកំណត់ចាហើយអឺមួយទៀតបែកខ្សែគប់មិត្តភ័ក្ដិអើចាបាទសូយ៉ាន់ជប៉ុនម៉ែចាញ់សៃពេជ្រមិនចិត្តពណ៌បៃតងអញ្ចឹងបើនិយាយពីស្គាល់គ្នាគឺស្គាល់ទាំងពីរស្រឡាញ់ទាំងពីរបាទចាគ្រាន់ថាជីវវត្តខាងបងឃៀគាត់រៀងប្របាក់ជាងអញ្ចឹងណាក្មេងវត្តអីអញ្ចឹងទៅអត់អីញ៉ាំអីអញ្ចឹងទៅអញ្ចឹងអឺបើបងប៉ោគាត់មានគ្រប់យ៉ាងហើយបងប៉ោគាត់មិននិយាយបងប៉ោគាត់មិននិយាយសួរខ្ញុំហ៎មើលប្របាក់អីខ្លះកូនក្រុមខាងយើងនោះនោះទៅកូនក្រុមខ្ញុំហ៎ហុញទឹកសុតលួចាំថាគាត់និយាយទៅដូចថាប៉ះពាល់អារម្មណ៍ដូចថាចោលស្រក់ទឹកភ្នែកអីអញ្ចឹងខ្ញុំយកសែតយកមកចេញបោកគេហ្មងអូខេបាទឥឡូវសុំសួរទៅបងនិមលធ្លាប់ថតផ្ទាល់តែម្ដងជាមួយនឹងបងលីហេតុអីក៏អត់បោះឲ្យគាត់ក៏ប៉ះទៅសម្រាប់ខាងពណ៌ខៀវខ្ញុំមិនដែរស្គាល់សោះហើយពណ៌ពួកម៉ាក់ខ្ញុំហ្មងចង់និយាយថាជា best friend ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងពេលខ្លះយើងចូលមកប្រកួតកម្មវិធីបានហេតុយើងផ្ដល់ភាពសុក្រិនយុត្តិធម៌បានហេតុសម្រាប់និយាយពីជីវប្រវត្តិបានហេតុពណ៌អ្វីដែលខ្ញុំដឹងបានហេតុគាត់ចេញមកដល់គឺគាត់ជាអ្នកដឹកហើយគាត់អត់សូវមានប្រវត្តិតស៊ូអីទេអត់ប្របាកទេហើយគ្រាន់តែមកធ្វើឲ្យវេទនាទៅលោកពួកគាត់ប្រាប់វេទនាក៏ខ្ញុំអត់ជឿទេព្រោះខ្ញុំស្គាល់គាត់តែពេលខាងនេះគាត់កំសត់ត្រូវឲ្យថាធម្មតាមុននឹងយើងចូលរស់សិល្បៈដូចថាយើងយល់ពីអារម្មណ៍គ្នាតស៊ូមកហើយក៏នៅតែខំរៀនទៀតអញ្ចឹងហេតុអីខ្ញុំចុចយកគាត់ដោយសារជីវប្រវត្តិគាត់គឺកំសត់អញ្ចឹងបញ្ជាក់ថានេះខ្ញុំគឺសុក្រិតចង់បញ្ជាក់ប្រាប់អញ្ចឹងព្រោះថាទោះបីជាស្គាល់គ្នាឬមិនស្គាល់ខ្ញុំឈរនៅលើភាពយុត្តិធម៌ចា៎បាទអូខេចុះឯប្រកាយចានមូលហេតុអ្វីបានបោះពណ៌បៃតងបាទអឺ
សម្រាប់មូលហេតុតាមពិតទៅខ្ញុំគិតថាជីវប្រវត្តិផនពួកគាត់គឺលំបាកផ្សេងផ្សេងគ្នាបងប៉ោក៏លំបាកដែរប៉ុន្តែគាត់ថាបងប៉ោគាត់លំបាកនៅក្នុងពេលដែលគាត់ចូលវិស័យវិថីសិល្បៈគាត់ត្រូវស្វែងយល់ពីរឿងសិល្បៈប៉ុន្តែបងប៉ោស្ថិតនៅក្នុងឋានៈគ្រួសារមួយដែលគួរសម